ក្រុមទេលឹងជំពូក2ស្ដីពីកិច្ចប្រតិបត្តិការថាវិការរដ្ឋបាលថ្នាក់ក្រមជាតិសូមគោរពអង្គសភាទាំងមូលហើយក៏សូមស្វាគមន៍តំណាងរាជរដ្ឋាភិបាលដែលបានអញ្ជើញមកបំភ្លឺរដ្ឋសភាស្ដីពីបញ្ហាហិរញ្ញវត្ថុនិងថវិកាជាតិដែលយើងកំពុងតែជជែកគ្នានេះទី1ខ្ញុំសូមទទួលស្គាល់ថារាជរដ្ឋាភិបាលបានលើកទឹកចិត្តដល់អាជ្ញាធរមូលដ្ឋានជាពិសេសសមាជិកាក្រុមប្រឹក្សាឃុំសង្កាត់ដែលបានហើយកំពុងតែខិតខំធ្វើការនៅមូលដ្ឋានដើម្បីការពារផលប្រយោជន៍ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននេះជាការចាំបាច់ណាស់ដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាយើងមានភាពរួមរើគឺយើងត្រូវតែផ្ដល់បទឈប់បាយសុខរំសំទុំដល់ទៅថ្នាក់ក្រោមជាតិពីព្រោះលទ្ធិប្រជាធិបតេយ្យគឺចាប់ដើមពីថ្នាក់ក្រោមជាតិទៅយើងត្រូវតែប្រជុំគ្នាសុំទោសជាតិតាមថ្នាក់ក្រោមជាតិតំណាងតែប្រជាពលរដ្ឋបានបោះឆ្នោតឲ្យនៅថ្នាក់មូលដ្ឋានមិនមានសិទ្ធិអំណាចគ្រប់ត្រង់ដើម្បីធ្វើសេចក្តីសម្រេចទេនោះលទ្ធិប្រជាធិបតេយ្យក៏មិនមានភាពជាក់ស្ដែងនៅថ្នាក់ក្រោមជាតិឬមកទៅយើងចាប់បានអ្វីដែលរាជរដ្ឋាភិបាលបានធ្វើគឺត្រឹមត្រូវណាស់ទីមួយគឺបានដំណើរប្រាក់ខែអ្នកបុគ្គលធ្វើការនៅមូលដ្ឋានគឺត្រូវការប្រាក់ខែអភិវឌ្ឍន៍ប្រាក់ឧបត្ថម្ភដើម្បីមានមជ្ឈបាយគ្រប់ទិញតួនាទីរបស់ខ្លួនជាមេឃុំជាចៅសង្កាត់ជាសមាជិកសមាជិកាក្រុមប្រឹក្សាគុំសង្កាត់នេះហើយក៏មានក្រុមប្រឹក្សាថ្នាក់ស្រុកថ្នាក់ខេត្តក៏ដូចជាចឹងដែរតែសម្បត្តិសម្បល់ឃើញថាប្រាក់ដែលរដ្ឋចំណាយទៅលើថ្នាក់ក្រុមជាតិនេះនៅទីខ្លួនចំនួនដើមតែប្រមាណបន្តល់$200,000$200,000នៅទីកម្ពុជាយើងមានខេត្តឯករាជ្យនី25យើងយក200,000យកមកចាយ25គឺបានត្រឹមតែ8,000ជាមធ្យមតើ8,000ធ្វើអីកើតមកខេត្តនីមួយនីមួយធ្វើអីកើតតិចតួចណាស់គាត់នៅប្រាក់ខែនឹងតិចតួចហើយតម្រំតែមានមជ្ឈបាយអីទៀតដើម្បីឲ្យក្រុមប្រឹក្សាឃុំសង្កាត់នឹងមានថវិកាដើម្បីចាត់ចែងហើយសម្រាប់ការងារមួយចំនួនឥឡូវនេះយើងត្រូវរកមជ្ឈបាយថែមទៀតឲ្យក្រុមប្រឹក្សាឃុំសង្កាត់ថ្នាក់មូលដ្ឋានថ្នាក់ស្រុកថ្នាក់ខេត្តនឹងធ្វើម៉េចឲ្យមានថវិកាលើសពីនឹងអញ្ចឹងអ្វីដែលសំខាន់គឺមិនមែនគ្រាន់តែសិទ្ធិសម្រាប់ទេសិទ្ធិសម្រាប់តែបើអត់មានលុយអត់មានថវិកាក៏មិនអាចធ្វើអីបានដែរមានតែទ្រឹស្ដីចង់ឲ្យសេចក្តីសម្រាប់នោះមានភាពជាក់ស្ដែងត្រូវតែផ្ដល់ដល់ថវិកាឲ្យគ្រប់គ្រាន់ឲ្យអាជ្ញាធរមូលដ្ឋានទាំងនោះអាចធ្វើការបានមានប្រសិទ្ធភាពអញ្ចឹងយើងត្រូវតែកែច្បាប់មួយចំនួនដូចជាច្បាប់ស្ដីពីប្រព័ន្ធហិរញ្ញវត្ថុសាធារណៈច្បាប់ថវិកាជាតិច្បាប់ស្ដីពីវិមជ្ឈការធ្វើម៉េចឲ្យក្រុមប្រឹក្សាឃុំសង្កាត់ហើយក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សារាជធានីនឹងមានសិទ្ធិប្រមូលពន្ធខ្លួនឯងឬទទួលចំណែកមួយនៃពន្ធដែលរកប្រមូលត្រូវតែបែងចែកនៅក្នុងមូលដ្ឋានហើយបែងចែកតាមកម្រិតមួយសមរម្យពន្ធលើដីធ្លីពន្ធលើព្រៃឈើពន្ធលើតំបន់និងសកម្មភាពនេសាទពន្ធលើរ៉ែ
ពន្ធលើសកម្មភាពពាណិជ្ជកម្មផ្សេងផ្សេងពាណិជ្ជកម្មឧស្សាហកម្មដូចជារោងចក្ររមណីយដ្ឋានទេសចរសកម្មភាពទាំងអស់ហ្នឹងគឺផ្ដល់ប្រាក់ចំណូលហើយប្រាក់ចំណូលរដ្ឋមិនត្រូវប្រមូលយកទៅមកឆឹមទាំងអស់ដើម្បីចាត់ចែងពីថ្នាក់រដ្ឋហ្នឹងទេត្រូវទុកមួយចំណែកនៅថ្នាក់មូលដ្ឋានដើម្បីឲ្យថ្នាក់ដឹកនាំថ្នាក់មូលដ្ឋានហ្នឹងមានមធ្យោបាយចាត់ចែងការងារនឹងខ្លួនយើងនេះជាចរន្តមួយដ៏ល្អដែលយើងបានចាប់ផ្ដើមពីមជ្ឈការតែមិនទាន់មានភាពរឹងមាំដោយសារខ្វះថវិកានៅថ្នាក់មូលដ្ឋាននេះអញ្ចឹងខ្ញុំក៏សូមឆ្លៀតឱកាសនេះអំពាវនាវឲ្យតំណាងទីទាំងអស់មកវិញពីគណៈបកយើងគិតគូរទាំងអស់គ្នាមិនមែនឥឡូវនេះទេពេលនេះទេមិនអាចធ្វើអ្វីបានតក់ប្រហល់អញ្ចឹងទេប៉ុន្តែសូមគិតវែងឆ្ងាយតែយើងអាចរៀបចំច្បាប់ឬមួយធ្វើវិសោធនកម្មច្បាប់មួយចំនួនជាមួយគ្នាដើម្បីផ្ដល់ថវិកាឲ្យបានក្រែលឲ្យបានសមរម្យគ្រប់គ្រាន់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់នៅមូលដ្ឋានក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខេត្តមានមធ្យោបាយមានថវិកាគ្រប់គ្រាន់ដើម្បីពង្រឹងការគ្រប់គ្រងនៅមូលដ្ឋានពីព្រោះថ្នាក់រដ្ឋថ្នាក់ជាតិថ្នាក់លើមិនអាចមើលឃើញទាំងអស់ទេកង្វះខាតនានាបើចាំឲ្យតែរដ្ឋាភិបាលនៅភ្នំពេញឬក៏តាមរយៈមន្ទីរក្រសួងនីមួយៗនៅតាមខេត្តក៏មើលមិនបានដិតដល់ដែរទាល់តែអ្នកនឹងជាប់ឆ្នោតដែលប្រជារាស្ត្របោះឆ្នោតឲ្យនៅមូលដ្ឋានចាប់ពីថ្នាក់ឃុំសង្កាត់ឡើងទៅគេដឹងសេចក្តីត្រូវការរបស់ឃុំសង្កាត់របស់គេនីមួយៗមានយ៉ាងដូចម្តេចខ្លះហើយគេដឹងសេចក្តីត្រូវការរបស់ប្រជារាស្ត្រត្រូវការអីចង់បានអីហើយលទ្ធិប្រជាធិបតេយ្យគឺតម្រូវឲ្យធ្វើតាមឆន្ទៈប្រជារាស្ត្រគឺតាមឆន្ទៈប្រជារាស្ត្រនៅមូលដ្ឋានទាំងដូច្នេះគេអាចបញ្ចេញយោបល់គេអាចស្នើឲ្យអ្នកនៃគេបានបោះឆ្នោតឲ្យនៅថ្នាក់មូលដ្ឋានកិច្ចការមួយចំនួនច្រើនណាស់ដែលអាចធ្វើដោយខ្លួនឯងពីព្រោះឃើញរាល់ថ្ងៃឃើញកង្វះខាតរាល់ថ្ងៃដូច្នេះអាចមានថវិកាទុកមួយចំណែកដើម្បីបំពេញការងារនឹងដោយខ្លួនឯងមិនចាំបាច់ទៅស្នើសុំជួនកាលសុំទៅបាត់ឈឹងហើយបានប្រមាណស្អីទៅរដ្ឋាភិបាលខាងលើថ្នាក់ជាតិផ្ដល់ឲ្យវាតិចតួចមិនមានលុយខ្លួនឯងធ្វើខ្លួនឯងនឹងវាល្អប្រសើរជាងបាត់ចាំសូមអរគុណក្នុងចិត្ត